ចម្ពោះ uh the second នេះវាគឺជាវេទិកាមួយសម្រាប់ធ្វើពាណិជ្ជកម្មបាទសម្រាប់ធ្វើពាណិជ្ជកម្មពីអឺចៅ P2P that person to person ឬមួយ B2B business to business អញ្ចឹងនៅក្នុងនេះគាត់នឹងជួបរវាងអតិថិជននិងម្ចាស់អាជីវកម្មនិងម្ចាស់អាជីវកម្មជួបនិងម្ចាស់អាជីវកម្មផ្ទាល់ តែក្នុងនេះបើសិនជាយើងមើលមកផ្លេតទៅយើងអត់ទាន់ដឹងថាវាគឺជាស្អីទេវេទកានេះណាបើយើងឃើញតែរូបភាពបែបនេះហើយបន្ទាប់មកយើងអត់ដឹងថានៅក្នុងហ្នឹងវាមានអីខ្លះទេបាទយើងអត់ទាន់ដឹងទេប៉ុន្តែនៅពេលដែលយើងយល់វាបាទយើងនឹងដឹងថាអូនៅក្នុងនេះវាបង្កប់រឿងច្រើននៅក្នុងនេះអញ្ចឹងនៅពេលដែលយើងចង់ស្វែងរកផលិតផលឬមួយក៏សេវាកម្មណាមួយនៅលើវេទកា LinkedIn ហ្នឹងគឺយើងអាចប្រើ keyword គេដាក់ search ជាមកយើងដាក់ peak Cambodia បាទនោះនឹងគឺបង្ហាញផលិតផលដែលមាននៅក្នុងប្រទេសកម្ពុជាអញ្ចឹងទៅហើយនៅក្នុងនេះគឺវា search វិញ159 products មានន័យថាផលិតផលនៅក្នុងប្រទេសកម្ពុជាទាំងអស់ហ្នឹងគឺមានត្រឹមតែប៉ុណ្្នឹងទេបាទវាអាចមានច្រើនជាងហ្នឹងប៉ុន្តែដោយសារតែ peak Cambodia នេះគឺវាគឺជា keyword ដែលយើងងាយស្រួលក្នុងការស្វែងរកផលិតផលនៅតាមប្រការប្រទេសណាមួយឧទាហរណ៍ថា បើសិនជាយើងទៅដល់ថៃយើងវាយពាក្យ Thailand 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 ចេះទៅគឺវានឹង relate ផលិតផលដែលពពាន់នៅប្រទេសថៃគឺចេញមកច្រើនវាមានដូចស្វាយវាមានដូចស្បែកជើងមានដូចកាអៅដូចសំលៀកបំពាក់ឯផ្សេងៗនៅក្នុងប្រទេសថៃហ្នឹងគឺវាបង្ហាញមកទាំងអស់ឬមួយយើងចង់ស្វែងរកផលិតផលតំណែងនៅវៀតណាមយើងដាក់ អឺសិស្សអសវៀតណាមចាំមកបាទនោះនឹងឃើញផលិតផលដែលចេញមកពីប្រទេសវៀតណាមណាគឺមានច្រើនផលិតផលនៅក្នុងនេះអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំបង្ហាញពីអឺកាងារនៅត្រूត្រស់ហើយខ្ញុំនៅប្រាប់ពីរបៀបនៅក្នុងការពជាទិញតិចខ្ញុំឧទាហរណ៍ថាយើងស្វែងរកផលិតផលណាមួយនៅក្នុងប្រទេសកម្ពុជានឹងយើងគ្រាន់តែវាយអស Cambodia ហើយបន្ទាប់មកទៀតយើងស្វែងរកផលិតផលនេះមួយហៅថាឡូវនេះគឺជាអីគេនេះគឺជាព្រឹត្តិការណ៍ឬមួយក៏ជា expo ticket ណាជា expo ticket អញ្ចឹងនៅក្នុងនេះគឺវាបានសំប្រៃខ្លះខ្លះថាតើក្នុងនេះគេលក់អីគេអញ្ចឹងនៅក្នុងនេះគឺមានការទិញទាត់សម្បត្តិសម្បត្តិនឹងគឺសម្បត្តិចូលរួមនៅក្នុងព្រឹត្តិការណ៍ De Sector Expo នៅក្នុងថ្ងៃទី26 27ខែមីនាឆ្នាំ2024នៅឯក្រុងសៀមរាប ចင်းជាចង់មើលយើងមើលយើងអាចមើលមកត្រួតថាអតម្លៃប្រមាណតម្លៃផលិតផលនឹងគឺប្របិននេះហើយទូទាត់យុវវិញនឹងប្របិននេះអញ្ចឹងការទូទាត់របៀបថ្មីយើងចង់ដឹងលំអិតយើងចាច់ទៅលើវាមកអញ្ចឹងនៅក្នុងនេះគឺបានបង្ហាញយ៉ាងលំអិតហើយបាទបង្ហាញយ៉ាងលំអិតហើយអំពីអីបាទបង្ហាញលំអិតអំពីអីបាទនៅក្នុងនេះគឺបង្ហាញលំអិតអំពីអឺ គេហៅថាអឺពីពលនីអំពីផលិតផលហ្នឹងណាបាទបង្ហាញលំអិតហ្នឹងបាទអញ្ចឹងនៅខាងលើនេះគេហៅគេហៅអីគេហៅថាប្រតិបត្តិនៃកិច្ចប្រុំព្រៀងហ្នឹងបាទប្រតិបត្តិនៃកិច្ចប្រុំព្រៀងហ្នឹងតើតាគេលូអីបាទមិនមានរូបភាពស្អីឲ្យតម្លាយពរៀបប្រមាណបាទ ហើយតើ description អានេះគេហៅ description ពីពណ៌ពីពណ៌នេះអំពីផលិតផលនឹងបាទគឺគេរបៀបមកខ្លះអូខេអញ្ចឹងនៅក្នុងនេះគឺវាលម្អិតទាំងអស់ណាបាទគឺវាលម្អិតទាំងអស់នេះខាងលើនេះគេហៅប្រធានប័ណ្ណនៃគេប្រមព្រៀងសេមនីរដ្ឋរួមជាមួយរាជស្រីបើនេះគឺគេហៅថាគេហៅថាអីគេហៅថាឈ្មោះរបស់មើចិន IDR នេះគឺសម្រាប់ឲ្យទៅ ការបតិឆាតគិច្ចព្រមព្រៀងហ្នឹងគឺនឹងត្រូវបញ្ចប់នៅក្នុងថ្ងៃទី2ខែ2ឆ្នាំ2024អីចឹងទៅបាទអញ្ចឹងនៅពេលដែលយើងសិក្សាគឺយើងត្រូវសិក្សាលម្អិតបែបហ្នឹងហើយនេះគឺជាតម្លៃតម្លៃរបស់ផលិតផលដែលគេដាក់ទゥទាត់ហ្នឹងបាទអញ្ចឹងនៅក្នុងនេះបើមុនពេលដែលយើងទិញគឺយើងសូមធ្វើការពិនិត្យមើលទៅបាទទៅលើការពណ៌នារបស់គេណាបាទ អញ្ចឹងកន្លែងនេះខ្ញុំអត់តន់លំអិតចូលទេខ្ញុំប្រាប់ពីរបៀបតេញថាតើរបៀបតេញនៅលើវេទិកាហ្នឹងគេតេញរបៀបម៉េចអញ្ចឹងនៅក្នុងបងប្អូនលឿងនេះគេដាក់ពាក្យ add to cart និយាយចុចទៅលើពាក្យ add to cart មកវានឹងចូលនៅក្នុងកន្ត្រកនេះបាទនិយាយចុចទៅលើរូបកន្ត្រកនេះមកហើយយើងចុចទៅលើពាក្យ process to checkout បាទចុចកន្លែងនេះណាបាទ process to checkout បាទ President <Junior>: check out <coughs> តើកាលណាយើងចុចទៅគឺវានឹងចូលទៅតំព័រមួយទៀតដែរប៉ុន្តែនៅក្នុងនេះបើសិនជាក្នុងករណីដែលយើងទិញសម្បត្តិនេះតម្លៃគេដាក់លក់100ដុល្លារហើយទូទាត់ដោយរវាន់ឬមួយសម្រាប់ប្រទេសដែលបាន Cryptocurrency ដូចក្នុងប្រទេសចិនឬមួយប្រទេសកម្ពុជានឹងគឺมันឃើញពាក្យวอนអាចនឹងឃើញពាក្យ DSP ប៉ុន្តែសម្រាប់ខ្ញុំនៅប្រទេសកូរ៉េនេះគឺឃើញពាក្យថា DSP អឺឃើញពាក្យวอนអ៊ីចឹងទៅ អ្នកចេះតម្លៃពេញនៃសំបុត្រគឺ100ដុល្លារគឺទូទាត់យក38.3រោហើយចឹងទៅប៉ុន្តែនៅផ្នែកខាងឆ្វេងនេះគឺយើងអាចដូរ currency បានយើងអាចដាក់ជាលុយរៀលក៏បានដាក់ជាលុយដុល្លារក៏បានដែរឥឡូវនេះអាចតែយើងជាជំនឿជាតិខ្មែរយើងអាចប្រះប្រាស់ជាលុយរៀលក៏បានដែរណាបើមកគិតជាលុយរៀលទៅវាស្មើនឹង6 109697រៀលអញ្ចឹងទៅបាទ sky spot នឹងណាបាទហើយបូកនឹង1 won ប្រ pend នេះបាទបូកនឹង1 won ប្រ pend នេះអញ្ចឹងគេដាក់ទៀតថា1 won ស្មើនឹងប្រមាណវាស្មើនឹង188000 800 riel 1 won ហ្នឹងណាវាស្មើ8.10ម៉ឺនហ៎បាទ1 won ហ្នឹងអញ្ចឹងបើយើងចង់ប្រើប្រាស់ប្រាក់ riel គឺយើងអាចដូរដាក់ប្រើប្រាស់ប្រាក់ riel មកប៉ុន្តែតែស្អាតតែបំភូមិមួយចំនួនប្រហែលជាប្រាកដ ប្រារៀលក៏ចង់ដូរដាក់ជាប្រាក់ដុល្លារវិញក៏បានដែរអញ្ចឹងថ្លៃសម្បត្តិនេះគឺយើងមើងយាយយាយគឺឃើញប្រហែលគឺស្មើនឹង41.74ឬមួយក៏ស្មើ0.90 12បាទ1 won ស្មើនឹង46.31ដុល្លារបាទអូខេអញ្ចឹងនៅពេលដែលយើងចောက်ទៅលើរូបកត្រកនេះគឺវានឹងបដូរតម្លៃហើយយើងឃើញជាតម្លៃប្រាក់ដុល្លារវិញបាទប្រាក់ដុល្លារវិញ បើសិនជាក្នុងករណីដែលយើងទៅម្នាក់ឯងយើងចង់ tính ឬមួយកក់តែមួយសម្បត្តិទេយើងចុចលេខ1ទៅគឺវាបង្ហាញតួលេខ41.74ហើយនឹងបូក0 0.90 121អញ្ចឹងទៅអញ្ចឹងអាតួលេខនេះគឺវាបង្ហハបែគ្នាទេណាបាទគឺវាបង្ហハបែគ្នាទេបាទអញ្ចឹងបើសិនជាយើងទិញ2តួលេខណែនាបែបនេះណាទិញ2វាលោតមក83អញ្ចឹងទៅបាទទិញ 3វាលោតមកតាមនឹងអញ្ចឹងទៅណាបាទប៉ុន្តែបើសិនជាក្នុងករណីដែលយើងទៅម្នាក់ឯងយើងតែងមួយទៅប៉ុន្តែបើយើងទៅគ្នា4នាក់បាទ3នាក់ប្រហែលនេះអញ្ចឹងទៅយើងតែង4ឬមួយយើងតែង5អញ្ចឹងទៅបាទហើយបន្តមកយើងចុចទៅលើ page process to checkout បាទបាទអញ្ចឹងនៅក្នុងនេះគឺវាបង្ហាញរបៀបនេះបាទវាមានជាតួលេខលុយដុល្លារផងតួលេខលុយវ៉ាន់ផងនៅក្នុងការពជាតិញណា ប <chat> ាទន it ៅក្នុងការពជាតេញអញ្ចឹងនៅពេលដែលអាចារ្យគេធ្វើការពជាតេញគាត់ចូលមកដល់កន្លែងនេះគាត់ថាអគាត់វាយចម្លាំហើយគាត់ចង់តេញតែ1ទេមិនមែនគាត់តេញ4ទេបាទអញ្ចឹងគាត់អាចលុបតួលេខនឹងចេញមកណាធ្វើម៉េចឲ្យវានៅសល់1បាទធ្វើម៉េចឲ្យវានៅសល់1ឃើញតម្លៃវាត្រឹមត្រូវហើយក៏ចុចទៅលើពាក្យ go to check out បាទ go to check ចុចបែបនេះមកអូខេ ចូលមកដល់កន្លែងនេះគេហៅ step របស់វាឯងការ check out គឺវាមាន3 step ទី1គឺទៅលើ piece delivery ឬលើទៅលើការដឹកជញ្ជូនហ្នឹងហើយទី2គឺ payment method អានឹងទី3គឺ samurai <laughs> បាទ samurai មានន័យថាសងខែបហ្នឹង delivery នេះគឺសំដៅទៅលើការដឹកជញ្ជូនដំណាក់កាលទី1ហ្នឹងបាទអញ្ចឹងយើងមើលថាតើ អាកាដឹកជញ្ជូនរបស់យើងនឹងរបៀបម៉េចវាមាន2វាមាន single address និង multi address ប៉ុន្តែយើងដាក់ single address គឺវាជាប់នៅ single address ហ្នឹងហើយនៅកន្លែងនេះគេដាក់ delivery address ដែលយើងបកជាភាសាខ្មែរមកមានន័យថាការដឹកជញ្ជូនទៅតាមអាសយដ្ឋានមួយណាអញ្ចឹងនៅក្នុងនេះបើសិនជាកណន័យរបស់យើងបានបំពេញហើយនេះគេដាក់លេញស្រេចពេច នៅភូមិដូងឃុំបឹងរៀងស្រុកគំរៀងខេត្តបាត់ដំបងមើលចង់ឲ្យគេដឹកចូលទៅអាស័យដ្ឋានហ្នឹងគឺវាជាប់នៅក្នុងហ្នឹងហើយស្រេចហីប៉ុន្តែបើស្អីយើងចង់ឌូអាស័យដ្ឋានយើងមានអាស័យដ្ឋានមួយទៀតនៅភ្នំពេញក៏យើងចុចទៅលើពាក្យ Add New Address យើងបំពេញឈ្មោះឬមួយក៏អឺស្អីផ្សេងៗដាក់នៅក្នុងហ្នឹងមកហើយយើងចុចពាក្យ Add Address ទៅបាទអញ្ចឹងបើយើងអត់បន្ថែមទេនៅក្នុងករណីដែល pick up location មានន័យថាយកឲ្យបាននៅដល់កន្លែងមកយើងចុច pick up location មក pick up location នេះគឺនេះគឺជាអាស័យដ្ឋានបោះមកម្ចាស់ជីវកម្មហ្នឹងនេះឈ្មោះអីផ្សែងមនីរតឯហ្នឹងចា៎ណាបាទគឺយើងអាចយកហោះលុយហោះអវ៉ាន់ហ្នឹងទៅយើងអត់ទេថាយើងចង់ទៅយកអវ៉ាន់ផ្ទាល់ក៏យើងចុចទៅយក pick up location ហ្នឹងទៅប៉ុន្តែបើយើងចង់ deliver deliver delivery មានន័យថាដឹកទៅជញ្ជូនហ្នឹងក៏យើងចុចទៅលើអាស័យដ្ឋានដែលកំណត់ហ្នឹងមកអូខេអញ្ចឹងសំបត់គឺអត់មានការដឹកជញ្ជូនទេ យ៉ាងដឹកជូនសបតទេអញ្ចឹងយើងចុចទៅលើ pick up allocation មកយើងទីចង់ទៅយកនៅដល់ទីតាំងផ្ទាល់ហ្មងឬមួយក៏សបតនឹងយើងចង់ថាចាំដល់ថ្ងៃ event ចាំយកក៏បានណាយើងភេលុយយីគេទៅណាយើងចុចទៅលើ picnic ចុចទៅលើ picnic អូខេចុចទៅលើ picnic នៅក្នុងនេះគឺចូលដល់ដំណាក់កាលទី2គេដាក់ payment method ដូចគ្នា payment method ហ្នឹងគឺប្រភេទនៃការទូទាត់ហ្នឹង បាទឬមួយក៏គេហៅវិធីសាស្ត្រនៅក្នុងការទូទាត់វិធីសាស្ត្រនៅក្នុងការទូទាត់គឺវាមានបាគឺគឺវាមានតួលេខលុយឬមួយប្រព័ន្ធរបៀបអេហ្នឹងគឺចរន្តប្រភេទឥឡូវខ្ញុំជម្រាបលម្អិតជូនគឺនៅក្នុងនេះគឺវាមានដាក់ពាក្យថា cavalet ណា cavalet cavalet នេះគឺសំដៅទៅលើเทฮ0នៅក្នុងកណន័យរបស់យើងគឺនៅក្នុង one ecosystem ហ្នឹងបាទ cavalet គឺសំដៅទៅលើ cash zero ដែលមាននៅក្នុងកំណត់នៃរបស់យើងហើយចំពោះ cash នេះគឺសំដៅទៅលើសាច់ប្រាក់សាច់ប្រាក់នេះមានន័យថាបើយើងទៅយើង pick up allocation មានន័យថាយើងយើងហុចលុយហុចឥវ៉ាន់មិនទេណាយើងហុចសាច់ប្រាក់អីគេពាក្យ cash ហ្នឹងគឺស្មើនឹងសាច់ប្រាក់ហើយបើចំពោះ bank transfer គឺសំដៅទៅលើអីសំដៅទៅលើការផ្ទេរលុយតាមធនាគារបើយើងចង់ផ្ទេរលុយតាមធនាគារក៏យើងចុចលើនឹងមកអញ្ចឹងវាបីចម្រើសនឹងយើងថាតើយើងចង់ ទ <tut> ៅតរឲ្យគ <h supplier -ca -4> េត <h dial -ca -4> ាមណាចម្ពោះលុយ41.74ដុល្លារនេះឬមួយ40ដុល្លារនេះព្រោះសបតគេលក់100គេយកខ្វាញ់50%គេ discount 20%អញ្ចឹងវានៅសល់40ពាលលើហ្នឹងអញ្ចឹងសំនួរសួរថាអឺតើយើងភេគេទៅតាមណាយើងភេគេតាមណាជីខែបឡេតជីខែឬមួយកបាំង transfer ណាយើងគិតមើលខ្លួនឯង ចុះបើយើងចង់ផ្ទេរគេតាមធនាគារយើងចុច bank transfer ទៅបើយើងចង់ហោះជាសាច់ប្រាក់គឺយើងចុច click លើសាច់ប្រាក់នេះមកហើយជាស្រាញ់គឺចង់ឲ្យធ្វើការផេតាម bank transfer ដំណាក់ការបំពាត់0.90121នេះណាបាទយើងផេគេយើងធ្វើមើលដែរបើមិនជាក្នុងករណីរបស់យើងមានសមតល់ won ឬもកា DSP យើងសូមមើលច្បាស់អាថា location នៃខ្ញុំកំពុងបង្ហាញនេះគឺនៅក្នុងប្រទេសកូរ៉េបើនៅក្នុងប្រទេសកូរ៉េគឺវា load automatic មកគឺវាដាក់ won wallet បាទណ៎វាដាក់ won wallet អញ្ចឹងសមតល់របស់គាត់គឺមាន345000 won 345000 won បាទអញ្ចឹងបើវាមានគ្រប់ពីលេខខាននឹងហើយយើងចុចពាកចុចពាកនិចមកបាទចុចពាកនិចណាបាទ អញ្ច uh, bà. okay. ឹងនៅកាល័យនេះយើងអាចចុចពាក្យនិចចូលទៅបតុងបតອບមកទៀតបាទ1 2 3បាទតេសចុចពាក្យនិចចូលមកបតອບមកទៀតជាដាក់ពាក្យសាមរាយគឺសង្ខេបឡើងវិញសង្ខេបឡើងវិញមានន័យថាយើងទិញសម្បត្តិ1ដែលសម្បត្តិនឹងគឺសម្រាប់ចូលរួមព្រឹត្តិការហើយមានការឌីស្កೌន20%បាទ ន <Nhạc> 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 េះគឺឈ្មោះនេះគឺលេខទូរស័ព្ទឈ្មោះនៅពេលដែលយើងចុចទៅលើពាក្យ submit ណាបាទនៅពេលដែលយើងចុចទៅលើពាក្យ submit កន្លែងនេះបាទចុចពាក្យ submit កន្លែងនេះគឺវានឹង final ឲ្យយើងហើយអញ្ចឹងពេលដែលយើងធ្វើការបញ្ជាទិញសម្បត់ចូលរួមនៅក្នុងកម្មវិធីយើងត្រូវមើលអញ្ចឹងណាបាទទេបាទនៅកន្លែងនេះ We'd like to thank you we expect your wire transfer to be complete in 48 hours. Thank you for your purchase. មានន័យថាបើសិនជាយើងផេលយតាមរយៈធនាគារឲ្យគេគឺគេនៅបង្ហាញលេខកុងធនាគារមកឲ្យយើងធ្វើការទូទាត់ឬមកផេឲ្យគេហើយហើយថាចំនួន1នេះត្រូវបានកាត់ចេញពីគណនីរបស់យើងចូលទៅក្នុងគណនីរបស់អ្នកលក់ហើយហើយបើចំពោះសាច់ប្រាក់41ដុល្លារ .74 នេះ គឺត្រូវភេគេតាមរយៈកងធនាគារដែលមាន IBAN ឬមួយក៏ Account Number នេះគឺរបៀបនេះដែលគេប្រើប្រាស់ធនាគារ ABA ឬមួយក៏យើងអាច download ជា file PDF ទៅហៅ Order Summary នឹងក៏យើងអាចបើកមើលឃើញឯកសារ for យើងនឹងដែរបាទយើងអាចបើកមើល Order Summary for យើងបាទ ក៏យើងឃើញជា file តម្រង file PDF មួយទៅចាំខ្ញុំបន្តិចខ្ញុំ share screen ជូន file PDF ហ្នឹងគឺជិញរបៀបនេះជើអូដឺសាមូរ៉ៃអញ្ចឹងអូដឺសាមូរ៉ៃនេះទៅតាមប្រព័ន្ធគូបវាអត់មានលេខចិញ្ចជាអក្សរខ្មែរវាឃើញតែភាសាអង់គ្លេសប៉ុន្តែនៅក្នុងនេះគឺបានបញ្ជាក់ច្បាស់អំពីលេខកងធនធានគាររបស់ម្ចាស់អាជីវកម្មបាទគឺជាជាក់លាក់នេះហ៎បាទគឺជាក់លាក់ បាទយើងអាចទូទាត់រកគេជាសាច់ប្រាក់41.74ដុល្លារតាមរយៈកងទានាគា ABA បាទហើយនឹងទឹកប្រាក់មួយចំនួនទៀតបាទទឹកប្រាក់មួយចំនួនទៀតហ្នឹងគឺតាមលយៈអីបាទគឺទឹកប្រាក់មួយចំនួនទៀតហ្នឹងគឺតាមរយៈវ៉ាន់គឺវាបានកាត់ចេញពីកណន័យរបស់យើងអ្នកតិញចូលទៅកណន័យអ្នកលក់ហាយ អញ្ចឹងការបញ្ជាតិញរបស់យើងគឺបានរួចរាល់ហើយយើងអាចធ្វើការ message ទៅម្ចាស់អាជីវកម្មនៅក្នុងបន្ទ ong កន្លែងនេះក៏បានដែរអញ្ចឹងនេះគឺជារបៀបនៅក្នុងការបញ្ជាតិញផលិតផលអញ្ចឹងកន្លែងនេះមានកន្លែងណាដែលអត់យល់ដែរអាចសួរខ្ញុំបានសិនណាខ្ញុំប្រាប់ពីរបៀបនៅក្នុងការបញ្ជាតិញតោះអញ្ជើញលោកដេវីត hello បាទបងបាទកំពុងស្ដាប់បងខ្ញុំបិទមីយូតែបាទកាលនេះមានអីឆ្ងល់ទេទៅមកទៅបងខ្ញុំក៏ថាអីយកតែបងយកលឿនណាអញ្ចឹងមើលរបៀប lain បើសិនជានៅក្នុងករណីដែលទៅលក់នៅក្នុងថ្ងៃ event នោះបាទគឺយើងត្រូវដឹងថាគេដំណើរការពាណិជ្ជទៅប្រព្រឹត្តទៅរបៀបម៉េចណា អ okay. <tr> ូខេបន្ទាប់ពីយើងតែងហើយយើងចង់ឆៃមើលប្រតិបត្តិការព្រោះយើងវិញនៅណាយើងចុចកន្លែងសញ្ញារូបមនុស្សនេះមកទាំងណាកន្លែងរូបមនុស្សនេះយើងចុចកន្លែងរូបមនុស្សនេះមកហើយយើងចុចទៅលើពាក្យマイマイគូប៉ុនចុចទៅលើពាក្យマイគូប៉ុនមានន័យថាយើងបានតែងមួយសំបុត្រហើយទាំងណាគាត់ណាខួញវាកាត់ចេញពីកណន័យព្រោះយើងអ្នកតែងហើយអ្នកតែងហើយចូលទៅកណន័យអ្នកលក់ឯណាខួញ50%ណា ហើយនឹងប្រមាណភារយទៀតជាសាច់ប្រាក់នេះអាហ្នឹងចាំវាឲ្យគេតាទៅតាមទនីកាទៅតើណាទួនបួនទួនតោះបងតុំកោហឹមនៅក្នុងនេះ នៅក្នុងនេះមិនទាំងតែ1ហាក់ដូចក៏វាបាហាញ3ខ្ញុំមិនច្បាស់ទេប្រព័ន្ធពេលនេះហើយយើងចុចទៅ detail វាអត់បានអញ្ចឹងណាបើជាក់ស្ដែងម៉េចយើងទាំងតែ1ហ្នឹងមែនអត់ឃើញអ្នកគ្នាហ្មងទេទាំងតែ1ហើយកណន័យរបស់យើងក៏វាកាត់មិនលឹះនឹងដែរអញ្ចឹងយើងអាចចូលមើលក្នុងកណន័យរបស់យើងតិច ចាំយើងទៅកាត់ចេញប្រមាណយើងចូលទៅផតថាវនអេកូស៊ីស្ទឹមទៅយើងចូលទៅមើល my wallet អញ្ចឹងវាកាត់តែមួយអាចនេះវាកំពុងតែកាត់ណាព្រោះមកសបតមិញហ្នឹងឃើញតម្លៃមិញហ្នឹងដូចគ្នាដែរនេះគេដាក់0.912ហ្នឹងឃើញតម្លៃនេះដូចគ្នាគឺនិយាយវាបានប្លុកកាក់ for យើងហ្នឹងតែណាវាបានប្លុកវាកាត់ កបងយើងចេញពីកណន័យអ្នកទីញចូលទៅកណន័យអ្នកអ្នកលក់ហើយនឹងសាច់ប្រាក់ប្រព័ន្ធនេះទៀតគឺចាំយើងភេគេតាមរយៈ ABA ដោយបង្ហាញជូនមិញទៅតើណាបាទអានេះគឺជាករណីរបៀបទៅញផលិតផលណាបាទម្ដងទៀតដើម្បីទីញយើងចុចទៅ Cambodia នេះមកវានឹងបង្ហាញខ្លៃ search នេះយើងចុចពាក្យ Cambodia ហើយវានឹងបង្ហាញបែបនេះ នៅក្នុងនេះវាមានសបត2អាមួយ discount 20%អាមួយទៀតគឺអត់មាន discount ទេអញ្ចឹងនៅពេលដែលយើងចុចទៅលើអា discount 20%នេះយើងចុច click លើនេះមកហើយបន្ទាប់មកចុចទៅលើ pay at to cart បន្ទាប់មកចុចទៅលើរូបកន្ត្រកបន្ទាប់មកបើស្អាងយើងមានសមាជិក5នាក់យើងចុច5មកបាទយើងលុបเลข1ចេញណាបើយើងមាន10នាក់ក៏យើងតែង10សបតដូចហ្នឹងទៅ bà lục <laughs> ok chừng đã chê máu bà ok chinh đã đọc chê tới bà bờ sân thì dương tới um, tay pin nè bà ba chê tay ba chê lịch ba chê máu bà ហើយចាច់ទៅលើពាក្យ process to check out ទៅបាទហើយបន្តមកទៀតចាច់ទៅលើពាក្យ go to check out នៅកន្លែងនេះហើយបន្តមកទៀតកន្លែងនេះយើងចុចព្រោះជា support បញ្ជាក់ស្ដែងដូចខ្ញុំប្រាប់មកអញ្ចឹងយើងអាចចុច pick up allocation ក៏បានដែរបាទទៀតនិចមកណាបាទហើយយើងមើលសំតតល់របស់យើងណាយើងមើលសំតតល់របស់យើងយើងយកជាសាច់ប្រាក់ តាមធនធានគីមកយើងមានសាច់ប្រាក់ទៅដល់កម្មវិធីនឹងអឺគេអាចចុចទៅលើសាច់ប្រាក់ហើយ one wallet នឹងណារបស់គេឬមួយ DCP នឹងគេចុចពាក្យនិចទៀតមកណាហើយចុចពាក្យសាមីតទៅហើយឲ្យខ្ញុំមន្តធ្វើការសាមីតម្ដងទៀតព្រោះមុនហ្នឹងខ្ញុំបានតែឲ្យមើលណាហ្នឹងពីររបៀបផ្សេងអូខេពីររបៀបផ្សេងអញ្ចឹងខ្ញុំពីររបៀបផ្សេងនៅកន្លែងនេះអត់មានឆ្ងល់ទេណា អត់អីបងអត់អីអីអូខេបើអត់មានស្កាល់ទេខ្ញុំ stop record បន្តិចសិនខ្ញុំកាត់ video ទៅមួយសិនអូខេ